Oh, hi. ជំរាបសួរបងប្អូនថ្ងៃហ្នឹងខ្ញុំមានប្រអប់ថៃកំភ្លៀងប្រអប់កទៅបន្លែមានដូចជាម្រះត្រសក់ត្រប់ស្រួយម្ទេសពពាយហើយនិងម្ទេសបាក់ឃ្យូតាអូនៅមានប្រហិតថៃទៀតនេះតាអញ្ចឹងយើងញ៉ាំទាំងអស់គ្នាហើយបាយសតាញ៉ាំដល់អស់គ្នាបងប្អូនអូខាល់នៅខែអត់ទេចាប់យំពីរោះមែនតើអ
Oh, hallo. Oh, hallo. Oh. Nhằm bị hơi lạ hơi tiết. So spicy.
ចាយទេបាទអរគុណច្រើនជម្រាបលាជួបគ្នាពេលក្រោយបាយបាយ